បាទជំរាបសួរបងប្អូនវីដេអូនេះចង់លើកឡើងពីភាសាបាយអាដាមតិចអាដាមមានភាសាថាគ្រូសាលោកគ្រូអេក្រៅពីអាជីពអ្នកបដាគឺធ្វើអីមិនកើតទេបើនិយាយទៅបើគាត់សាលាអាជីពហ្នឹងគាត់ធ្វើអីវិញអាជីពហ្នឹងជាអាជីពដែលថ្លៃថ្នូរណាជាអាជីពដែលនាំមុខនាំមាត់ដល់ប្រទេសជាតិណាហើយអាជីពនេះមិនមែនណាចេះធ្វើបានទេបងប្អូនមិនមែនណាចេះធ្វើបានទេគឺជាអាជីពដែលគ្រោះថ្នាក់ត្រូវការភាពអត់ធ្មត់ណាឡើងប្រកួតម្ដងមើលមិនឃើញណាបាក់ដៃបាក់ជើងហើយបដាលគុណខ្មែរពីមុនមកគ្មានណាគេមើលទេ តែមានគ្រូសាលោកគ្រូអេនាំធឿនតារាឲ្យឈ្នះថៃហ្វៃទេมันមុនគ្នាទៅមើលវិញហើយអាដាមឡើងមក2ឆ្នាំនេះគ្មានឃើញអីរីចម្រើនទេអាដាមឡើងមកបង្កើតតែច្បាប់ទេគុណខ្មែរបើសិនអត់ធឿនតារាឈ្នះថៃហ្វៃទេគ្មានណាគេមើលទេគ្មានណាគេមើលទេបងប្អូនបើនិយាយទៅគុណខ្មែរមានអ្នកមើលក៏ដោយសារគ្រូសាលោកគ្រូអេហ្នឹងហើយអញ្ចឹងហើយអាជីពនេះគឺអាជីពដែលថ្លៃថ្នូរណាគឺជាអាជីពដែលនាំមុខនាំមាត់ដល់ប្រទេសជាតិហើយរឿងក្របខ័ណ្ឌដូចអេអមរិនដូចជាមើលមីគីអីឲ្យគ្នាទៅគោរព100%ដូចគេមិនមែនជាកីឡាករគឺគោរពមិនកើតទេបងប្អូនគោរពមិនកើតទេព្រោះគ្នាត្រូវការចំណាយពេលវេលាច្រើនដើម្បីហាត់ ដើម្បីវាយឲ្យឈ្នះដើម្បីយកមុខយកមាត់ដល់ប្រទេសជាតិអញ្ចឹងហើយឲ្យគ្នាទៅគោរព100%គឺគោរពមិនបានដូចគេអ្នកធម្មតាទេព្រោះគ្នាជាកីឡាករត្រូវការចំណាយពេលវេលាច្រើនដើម្បីហាត់អញ្ចឹងហើយដូចខ្ញុំដូចអីដូចបង admin ដូចអាដាមនេះគឺសត្វតតោអាជីពមួយហ្នឹងទេអាជីពនេះជាអាជីពដែលថ្លៃថ្នូរណាមិនមែនអ្នកណាចេះធ្វើបានទេណាឡើងវាយបាក់ដៃបាក់ជើងមើលមិនឃើញទេអាជីពនេះគឺជាអាជីពដែលគ្រោះថ្នាក់ណាហើយអាដាមនិយាយអញ្ចឹងគឺប៉ះពាល់ដល់គ្រួសារដែលមានអាជីពនឹងទូទាំងប្រទេសហ្មងមិនជាងលេងសើចទេណានិយាយភាសាហ្នឹងណា គឺប៉ះពាល់ដល់គ្រួសារផ្សេងទៀតដែលគាត់មានអាជីពជាអ្នកបដាលដែរហើយអាជីពនេះគឺអាជីពដែលថ្លៃថ្នូរណាគឺជាអាជីពដែលនាំមុខនាំមាត់ឲ្យប្រទេសជាតិគឺជាអាជីពដែលគ្រោះថ្នាក់ជាងគេគឺមិនមែនមានណាចេះធ្វើបានទេហើយរឿងក្របខ័ណ្ឌដូចខ្ញុំនិយាយចឹងគេអ្នកបដាលគ្នាឲ្យគ្នាទៅគោរពក្របខ័ណ្ឌ100%មកគឺគោរពបានគ្នាត្រូវការចំណាយពេលវេលាដើម្បីហាត់បើគ្នាអត់ហាត់គ្នាទៅវាយកើតដល់វាយចាញ់ត្រូវគេជេរទៀតអញ្ចឹងហើយប្រឹងវឹកហាត់វឹកហាត់ដើម្បីឲ្យឈ្នះហើយយកមុខយកមកឲ្យប្រទេសជាតិអញ្ចឹងហើយរាល់ថ្ងៃនេះគឺយើងយើងតោងអាជីពមួយហ្នឹងទេហើយអាជីពនេះគឺអាជីពដែលថ្លៃថ្នូរហ្នឹងបងគឺអាជីពដែលពិបាកណាស់គ្មានណាចេះធ្វើបានទេអញ្ចឹងហើយយើងទៅគាំទ្រអាជីពមួយនេះនោះមិនមែនត្រូវជន់ផលិតអាជីពមួយនេះទេអរគុណច្រើន។